សួស្តីពុកម៉ែបងប្អូនអ្នកគ្នាបាទក៏សូមវិលត្រឡប់មកកាន់នៅវីដេអូថ្មីនៅក្នុងឆានែលហុងដាត្រីមពីពាន់ 2021អបិសោឆានែលបាទចុះថ្ងៃនេះគឺខ្ញុំបាទមានវត្តមានពិសេសមែនទែនក្នុងការធ្វើវីដេអូថ្មីទៀតហើយសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនអ្នកគ្នាដោយសារតែមានពុកម៉ែបងប្អូនអ្នកគ្នាជាច្រើនគាត់បានស្នើសុំឲ្យខ្ញុំចេញជាវីដេអូមួយដែលនិយាយអំពីតម្លៃរបស់អាសង្ហុងដាត្រីមសេរីឆ្នាំ 2021បាទអូខេច
សារនៃវីដេអូក៏សូមពរឲ្យពុកម៉ែអំផងអ្នកនាងបាទធ្វើការចុច Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំម៉ែផ្ទាល់តែម្ដងហើយបើសិនជាពេញចិត្តកុំភ្លេចចុច Share វីដេអូនេះចែករំលែកទៅដល់ពុកម៉ែបងប្អូនដទៃទៀតឲ្យគាត់បានដឹងពីតម្លៃចេញដំបូងរបស់អាសង្ហុងណាត្រីមសេរីឆ្នាំ2021បាទអូខេចឹងបើសិនជាអ្ហមែបងប្អូនអ្នកធ្វើតាមសំណពររបស់ខ្ញុំបាទហើយចឹងខ្ញុំបាទក៏មិនលាក់អីដែរសម្រាប់អាសង្ហុងណាត្រីមសេរីឆ្នាំ2021សូមបញ្ជាក់តិចគឺវាមាន3ពណ៌គឺមានពណ៌ខ្មៅពណ៌ក្រហមនិងពណ៌សហើយពណ៌ដែលពេញនិយមជាងគេគឺពណ៌ខ្មៅនិងពណ៌សបាទហើយសម្រាប់តម្លៃរបស់វាគឺខ្ញុំបាទសូមនិយាយតែតម្លៃពណ៌ខ្មៅទេពុកម៉ែបងប្អូនដល់សារតែខ្ញុំបានខលទៅហាង2នៅក្នុងរាជធានីភ្នំពេញគឺគាត់និយាយតែតម្លៃពណ៌ខ្មៅទេអញ្ចឹងសម្រាប់ពណ៌សនិងពណ៌ក្រហមគឺខ្ញុំអត់បានលើកមកនិយាយទេអញ្ចឹងឥឡូវនេះយើងនិយាយទៅលើតម្លៃពណ៌ខ្មៅសម្រាប់ពណ៌ខ្មៅតម្លៃរបស់វាគឺ $2,650 បាទពុកម៉ែបងប្អូនអានេះគឺជាតម្លៃមួយជាក់លាក់ហើយខ្ញុំបានតេទៅសួរនៅហាងមួយនៅភ្នំពេញគាត់ថាពឹកមិញហ្នឹងគេដាក់ឲ្យមកគ្រឿងបន្តែពេលរសៀលប្រហែលជាម៉ោង2ហ្នឹងគឺខាងបុគ្គលិកក៏ដូចជាអតិជនរបស់គាត់គឺគាត់បានទិញបាត់ទៅហើយទិញជាលុយសុទ្ធតែម្ដងពុកម៉ែបងប្អូនគ្នាគឺតម្លៃ$2,650ហើយបើសិនជាទៅដល់ហាងគឺចុះប្រហែលជា10ទៅ20ដុល្លារអីហ្នឹងទេពុកម៉ែបងប្អូនគ្នាគឺអត់អាចចុះបានដល់50ឬក៏100នោះទេបាទអូខេនេះគឺជាតម្លៃជាក់លាក់មួយហើយតម្លៃដំបូងបំផុតដែលខ្ញុំបានដឹងហើយវាជាតម្លៃពិតមួយដែលខ្ញុំបានផ្សាយចែកជូនទៅដល់ពុកម៉ែបងប្អូនគ្នាហ្នឹងហើយហើយវីដេអូរបស់ខ្ញុំបាទក៏មានតែប៉ុណ្្នឹងដែរហើយមានព័ត៌មានថ្មីទៀតហើយខ្ញុំបាននឹងអាប់ដេតផ្សាយជូនទៅដល់ពុកម៉ែបងប្អូនគ្នាដែលជាប្រិមិត្តមកគាំទ្រនៅក្នុង Channel របស់ខ្ញុំបាទតរតែម្ដងហើយជាចុងក្រោយកុំភ្លេចជួយចុច Like ទៅលើវីដេអូខ្ញុំបាទម្នាក់មួយបើសិនជាចូលចិត្តហើយយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទចឹងគណៈពេលនេះខ្ញុំបាទក៏សូមលំអរកាយនិងគោរពជំរាបលាជួបពុកម៉ែបងប្អូនគ្នានៅវីដេអូក្រោយជំរាបលាបាយបាយសុខសប្បាយទាំងអស់គ្នា